តើមានរោគសញ្ញាអីខ្លះដែលបញ្ជាក់ថាកូននឹងអាចមានជំងឺបេះដូងពីកំណើតជាទូទៅគ្រូពេទ្យអាចធ្វើរោគវិនិច្ឆ័យឃើញបេះដូងកូនមានបញ្ហាតាំងពីកំណើតតាមរយៈអេកូសាសនៅក្នុងពោះរបស់ម្ដាយឬក៏តាមរយៈការថត X-ray ឬក៏ MRI នៅពេលដែលក្រោយដែលគាត់ចេញពីផ្ទៃរបស់ម្ដាយមកជាទូទៅជំងឺបេះដូងពីកំណើតហ្នឹងវាប៉ះពាល់ទាំងកុមារនិងមនុស្សចាស់ហើយអត្រានៃការគ្រោះថ្នាក់ហ្នឹងក៏មានភាគរយខ្ពស់ផងដែររោគសញ្ញារបស់ជំងឺបេះដូងពីកំណើតមានដូចជាហត់ពិបាកក្នុងការដកដង្ហើមពិបាកក្នុងការបៅឬក៏កូននឹងខ្សើគីឡូឬក៏កូននឹងគឺមានបញ្ហាតាក់ទងនឹងស្វាយបបោមាត់ស្វាយចុងដៃឬក៏ស្វាយចុងជើងបើសិនបើគ្រូពេទ្យធ្វើរោគវិនិច្ឆ័យឃើញសញ្ញាទាំងអស់នេះគ្រូពេទ្យនឹងបញ្ជូនកុមារទៅគ្រូពេទ្យជំនាញឯកទេសខាងផ្នែកបេះដូងដើម្បីទទួលការព្យាបាលបានត្រឹមត្រូវដើម្បីកាត់បន្ថយអត្រានៃការគ្រោះថ្នាក់ជួបជាមួយខ្ញុំបាទវិជ្ជបណ្ឌិតច័ន្ទសណេតនៅវីដេអូបន្ទាប់បើសិនបើប្រិយមិត្តមានចម្ងល់ឬក៏មានសំណួរអាចទម្លាក់ comment ខាងក្រោមនេះ។